ថ្ងៃនេះមេធីមអត្រាកចាស់កចាស់ថាមកភ្ជួរដីបាទមកភ្ជួរដីណែយកលុយទិញអង្គមឬអីអស់អង្គហូបហើយថ្ងៃមុនមេធីមចេញវីដេអូមកដូចហឹកហាក់ណាបងប្អូនមើលទៅដូចសម្បូរដីភ្ជួរណាតំណងមកលុយខាប់ហ៎ចេញមកគឺហឹកហាក់មកគ្នាគេតែឥឡូវមេធីមចាប់ដើមអស់អង្គបាទហើយអស់អង្គឥឡូវពីរនាក់អាប្អូនធ្វើថាមកភ្ជួរដីគេ ជើងភ្នំនេះទៅភ្ជួរមួយអាដែងគុំមួយម្ចាស់គេជួលថាភ្ជួរភ្លាមគុំភ្លាមដីដាំដលងឥឡូវមកដល់ទីតាំងដីបាទគឺភ្ជួរអត់កើតទេផាល6ទលាក់ភងទលាក់ផាងទលាក់ភឹងបែកផាលមួយផោះឥឡូវម្ចាស់ដីក៏ថាភ្ជួរអត់កើតឲ្យលើករងយកបដ ாய் ឥឡូវឲ្យអាប្អូនធ្វើវាលើក ចាស់គាត់ថាលើកទៅឲ្យតែមានអាដែងរងមានប្រឡោះដើរស្រួលបាញ់ថ្នាំឥឡូវលើកឲ្យលើកឲ្យគាត់ទាំងចឹងមើលគាត់ថាយល់ព្រមឲ្យធ្វើចឹងហើយយើងអត់សប្បាយចិត្តពេញចិត្តនឹងធ្វើទេបងប្អូនព្រោះដីវាថ្មធ្វើឲ្យម្ចាស់គាត់អត់ស្អាតណាតែម្ចាស់គាត់ថាអត់អីទេដាក់ឲ្យគាត់ទៅធ្វើម៉េចវាដីវាអញ្ចឹងវាបានតែប៉ុណ្្នឹងបាទនេះសិតតែថ្មចឹងបាទអាថ្មអណ្ដែតទូចទូចយើងអត់ខ្លាចទេយើងភ្ជួរទៅវាមានប៉ះមានប៉ើងឯង តែអាថ្មក្រាលក្រាលពីក្រោមគឺពិបាកបងប្អូនអើយសម្រាប់អ្នកបើកអត្រាទាំងដៃចាស់ដៃថ្មីគឺគឺឃើញថ្មចេះគឺខ្លាចបងប្អូនមានកន្លែងខ្លះទៅវាមានចេះដែរអាចលើកបាននេះដូចម្ដុំទៅនោះនោះតាមនោះអីនោះអានោះពីក្រោមសើថ្មក្រាលថ្មដាក្រាលហ្មងធ្វើអត់កើតទេដល់យើងជួយសម្រួលក៏បានប៉ុណ្ណឹងបាទមុនដំបូងឡើយថាមកភ្ជួរហ្នឹងដើម្បីបានលុយទិញកកន្លះក្រុងមួយក្រុងអីចឹងណា ដល់ឥឡូវនេះជឿប្រេងគេរួចហើយយកមកមកភ្ជួរដីសិនតែចាំបានលុយចាំទៅឲ្យថ្លៃប្រេងឥឡូវនេះអង្គក៏អស់អាថ្លៃប្រេងក៏ជពាក់ទៅគេទៀតអូទៅវិញបែបប្រហែលជាទិញកម្មាចងកឲ្យខ្ញុំបាទមេមេណាមានដីទៅលើឲ្យភ្ជួរផងបាទបើមិនចឹងទេរស់ដល់ភ្ជុំបិណ្ឌនេះ